អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពុទ្ធោអើយមនុស្សស្មានថាខ្សែជីវិតតារាកំប្លែងនេះក្តំកាន់តែដុនដាបវេទនាដល់ថ្នាក់នេះបិទណាថាមហាជនដែលជាអ្នកនិយមតាមដានទស្សនាវីដេអូកំប្លែងប្រកាសជាបានស្គាល់យ៉ាងច្បាស់អំពីតារាកំប្លែងនេះក្តំដែលធ្លាប់មានកេរ្តិ៍ឈ្មោះល្បីល្បាញគួរសម នឹងលេចមុខនៅក្នុងវីដេអូជាច្រើនផងដែរប៉ុន្តែស្រាប់តែសុកសុកតារាកំប្លែងជើងចាស់រូបនេះបានបាត់មុខពីកញ្ចក់ទូរទស្សន៍ក៏ដូចជាចង្កោមសិល្បៈឈឹងតែម្ដងដោយសារតែលេចលឺដំណឹងមកថាអ្នកក្តឹបបានធ្លាក់ខ្លួនឈឺដុនដាបជាខ្លាំងធ្វើឲ្យទស្សនិកជនរាល់គ្នាកើតមានចិត្តអាណិតអាសូរជាពុនពេញ លើពីនេះកាលពីពេលថ្មីៗនេះបានបៃតលេរូបភាពពីសញ្ញាករបស់នាយក្តឹមតាមរយៈគណនី Facebook អាសូឲ្យក្តឹបណាស់ត្អូនត្អែថាអត់លុយទិញថ្នាំគាត់ដូចជាសយដល់ហើយថ្ងៃការកូនមិត្តរួមអាជីពស្លាមគឺនេះស្មាញមួយអាទិត្យក្រោយមកកូនប្រុសបង្កើតត្រូវឡានបុកស្លាប់ខ្ទិញទាំងកង់3ឥណ្ឌាហើយគ្មានដំណោះស្រាយអូបន្លាយរាប់ខែទំរាំរោគអ្នកដែលជួយឲ្យរឿងនេះបានដល់ដៃតុលាការគេសុំថ្លៃរត់ការ1000ដុល្លារគាត់នឹងគ្រួសារខំលក់ឡាន នឹងរកវិធីផ្សេងៗដើម្បីបានលុយ1000ដុល្លារយកទៅឲ្យគេលុយបានឲ្យគេគ្រប់ហើយរងចាំថ្ងៃតុលាការក៏ហៅកាត់ក្តីតែវាចង្រៃអីឬក៏ហេតុភេទចង្រៃអីនោះទេបងប្អូនជួយពិចារណាមើលអ្នកដែលយកលុយពីគាត់ដែលថាយកទៅរត់ការនោះស្រាប់តែឡានបុកស្លាប់ទៀតតើនេះជាការចៃដន្យឬក៏ជាការដាក់ទណ្ឌកម្ម បន្ទាប់ពីបានជ្រាបនឹងបានឃើញរូបភាពរបស់នាងក្តឹបព្រមទាំងសំណេររៀបរាប់ដល់កំសត់វិញអនឡាញមួយនេះហើយបាននាំឲ្យហ្វេនៗក្នុងបណ្ដាញសង្គមអាណិតដល់តារាកំប្លែងជើងចាស់នេះគ្រប់គ្នានិងមានតែពាក្យជូនពរឲ្យរូបលោកបានជាសះស្បើយធូរស្រាលពីជំងឺឆាប់ឆាំចាឃើញរូបភាពអស់ទាំងនេះហើយគឺពិតជាអាណិតដល់លោកពូក្តឹបខ្លាំងមែនទែនសភាពរបស់គាត់ពេលនេះគឺពិតជាទ្រុឌទ្រោម ហើយក៏គ្មានប្រាក់សម្រាប់ព្យាបាលជំងឺទៀនតាមរយៈអត្តន័យសារដែលបងប្រុសសានសវណ្ណឌឿនបានធ្វើការបង្ហោះនេះមិនដឹងថាគឺជាតនកម្មអ្វីឬក៏ជាការចៃដន្យនោះទេបានជាជួបហេតុភេទដែលនឹកស្មានមិនដល់នៅក្នុងឆាកជីវិតរបស់គាត់បែបនេះចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា